នឹងដោយសេចក្តីជ្រះថ្លាហើយសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាដែលបានជើញមកជុំគ្នាច្រើននៅក្នុងពិធីបុណ្យឡើងគេហដ្ឋានថ្មីនៅភូមិអីញោមភូមិនេះភូមិបូរីកម្មកឃុំបែកចានស្រុកអង្គស្នួលខេត្តកណ្ដាលយើងនេះដោយវេលាឱកាសនេះអាត្មាភាពក៏បានមកដល់កន្លែងកម្មវិធីហើយមិញនេះមកតាមតាខ្មៅលោកផ្លូវនឹងវាទលាយហើយមកតាមព្រៃសយើងកាត់ឡើងមកស្លែងមកមកនេះលឿនណាតាមពិតបើជិះតាមចោមចៅប្រហែលជាមិនងាយដល់ទេហើយមកតាមនឹងទៅវិញតាមនឹងអដែលព្រោះទៅទេគេនៅកោះកបីនៅម្ដុំកោះជ្រូកអញ្ចឹងត្រូវតែទៅនឹងព្រោះបន់ទៀនវានៅតែច្រើនអញ្ចឹងញោមតែគ្រាន់តែយើងមិនទទួលព្រឹកមិញនេះក៏នៅមិនតាន់ភញវិដេយស្រួលហង8ក៏ទេមុនដៅអ៊ំម៉ែចង់តែជេរម៉ែអាអ្នកមុនអត់មែនតែគ្នាដេក4កំពុងឆ្ងាញ់ភញម៉ោង3ម៉ោង4 4 10អីនោះអាត្មាព្រឹកមិញម៉ោង4 7 10ឯងម៉ោង6ទេមុនមានខ្លះអាបនមន់ហើយបច្ចៈនិគុណត្រៃនិគុណភ្លេចអាត្មាតែមិនភ្លើទេខ្លាចញោមឯងបោកប្រាស់ទេអាត្មាតាតាទេមុនគាត់ទាំងថ្ងៃខែឆ្នាំលេខទូរស័ព្ទភូមិឯងមុនបនត្រូវតាទេតអាត្មាមុនមួយថ្ងៃបានទេទៅឬដល់ថ្ងៃមុនមួយថ្ងៃទេទៅបើដល់ថ្ងៃអត់ឃើញទេទៅអាត្មាទេមកតែបើទេមិនចូលឬក៏បាត់លេងទៅអញ្ចឹងមកអត់មាននៅសូនសាយអីដឹងថាច្បាស់ហើយប៉ុន្តែច្បាស់ទេមិនចូលអាណាទៅមិនមានបនមួយដល់ដល់ថ្ងៃគៀកម៉ោងដឹកគុណអត់ឃើញអត់ឃើញអាត្មាថាចិត្តកាមុនអាត្មាប្រាប់ថាមិនថ្ងៃបុណ្យពេលព្រឹកត្រូវទេទៅឬមុនមួយថ្ងៃត្រូវខលទៅញោមឯងមានខលហ្នឹងវល់ដឹកគុណបានខលអើបើមិនបានខលឲ្យលោកផ្សេងទេទៅអាត្មាមិនទៅអញ្ចឹងមកឲ្យបិហេមតវ៉ាមកវត្ត800យ៉ាស់មុខអត់មែនអីមិនស្លូទេមិនស្លូទេអាត្មាបើនាងណាបានសើសាច់កម្មឲ្យតែខំទាស់មិននិយាយច្រើននេះ3កភ្លៀងមកប៉ិនចេះថាមិនដែលវ័យណាបានមិនដែរអាមនុស្សខោមាត់ណាយូមិនដែលវ័យណាបានមិនដែរប៉ិនសំដីចេញម៉ងដូចមៀតគេនឹង200គីឡូលោកណាតាមប៉ិនលោថ្លឹងបាន64កន្លះដល់ពេលបានប្រហែល10នាទីសល់64គត់ច
ចូលប្រគួនអស់កន្លះគីឡូដល់កលោកនេះបនឡើងផ្ទះគេហាក់ឋានថ្មីធ្វើអស់ប៉ុន្មានមើលញោមផ្ទះនេះ40000 60000ជាងហើយលក់វិញហ៎ទៅលោឲ្យយ៉ាងណៃ1000ទៅលោ65000ឲ្យម៉ែលក់ដីលក់អីទៅនៅវត្តយកលុយទិញនេះមិញញោមនេះនិយាយដើមអាត្មាមិញនឹងស្មានអាត្មានឹងភ្លើស្មានអាលោកនឹងកាន់ក្បាលមីក្រូនិយាយចឹងឯងបែបឮគេនិយាយដើមហ្នឹងអូស្គាល់ស្ដាងហើយអូនមិញអាត្មាមិញកំពុងតែនិយាយចឹងញោមនឹងចឹងឡើងមកវិញមុខឡើងតែញ៉ាំហើយដល់ហើយឲ្យញឹមធម្មតាចុញញោមឯងអត់ដែរស្គាល់តារាទេឥឡូវមានតារាលោកតារាគេរះពីក្រុងទៅស្រែតារានេះរះពីស្រែកដាលបឹងមកក្រុងឃើញទេមកស្រុកមានមួយមកប្រទេសមានតែមួយញាតិញោមដឹងហើយពីដើមឡើយធម្មកថាអ្នកល្បីរះពីក្រុងទៅជន់បត់ឲ្យតាមន់លោកពេញបានអាប៉ុននឹងមកពីណាលោកពេញអូអញ្ចឹងអញតវយអញតវយលឺលោកពេញឥឡូវនេះគ្មានបានអាដាមឡុងចន្ទាទៅដូចបានអុកញ៉ាទៅលេងភូមិនេះនេះហើយរះពីស្រុកស្រែជន់បត់មកក្រុងវិញអញ្ចឹងមិនថាមនុស្សគេមិនឲ្យមើលងាយមនុស្សទេយល់ទេកាលពីមុនឡុងចន្ទាអត់ល្បីទេព្រោះអត់លួយជួលលជុសម័យនោះលោកណាមានលុយជូលលិជុស្អីអ្នកមានស្អីល្បីហើយយើងជន់បត់សូត្រមន្តមកផ្ទះ7000ហ្នឹងមានលុយណាដាក់ប៉ុស្តិ៍លិជុមកក្រេ25000មានថ្ងៃមួយទេមកក្រេ7000ហ្នឹងនិយាយអីចំនួនមុនបើញោមឯងមិនតាន់កើតទេចំនួននោះណាដល់តែពេល Facebook Live កើតអ្នកមើលកើតម៉ែវ័យរៀបទាំងអស់ឥឡូវនេះគ្មានថាអ្នកបំពេញអីចង់វ៉ាលញ៉ាំថាអីទៅមិនរួចទេអូនគាត់ទៅទេសនាជាប់ភ្លៀងមើលពេលអ្នកមើល10000អ្នកជាងឃើញទេមិនធម្មតាទេមនុស្សមហាជនស្រឡាញ់សម្ដីអាក្រក់តែគេស្រឡាញ់សម្ដីអាក្រក់មែនតែមិនចេះបោកប្រាស់អ្នកណាស្គាល់អ្នកណាមិនចេះសុំស្គាល់អ្នកណាមិនចេះត្អូញតែបើឲ្យគឺយោអត់មានទៅស្កល់អុកញ៉ាឯកឧត្តមអីទៅអើជួយអាត្មាផងអាត្មាខ្វះខាតអាត្មាអត់ណាស់ដេកចាំទៅសុខចិត្តងប់បើនិយាយចេះមានអាយៈនេះដូចសុំមានលុយចាយសោះញោមអើយនិយាយតែប៉ុណ្ណឹងឯងប៉ុន្តែគាត់គិតទៅប៉ុណ្ណឹងគូឲ្យហើយថ្ងៃនេះគាត់តែញោមឲ្យ2600ឃើញទុកឆានពោះគោទឹកប្រហុកបាយសាពេះទេទម្លាក់ដៃទៅទៅធ្វើត្រំត្រូវស្អីមុខនឹងមុខយូរហូបសោះគេពេលគេដើរមកគេអត់ដែរស្គាល់គ្នាណាគេមកដល់
អញ្ញឹមអញ្ចឹងទេទៅយល់ដល់លោកនេះឥឡូវហ្នឹងអញ្ចឹងកាន់ក្បាលមីក្រូរស់រាយអញ្ចឹងតែចង់ទៅវិញមិនដល់ដើរបុកមិនស្រួលទៀតអូចង់ឲ្យលោកដើរមកអញ្ចឹងអូចង់ឲ្យគេអញ្ញឹមអញ្ចឹងអូអាហ្នឹងគេថាលោកស្គួតវិញអត់ទេអាត្មាមិនអញ្ចឹងទេអត់ញឹមឯញឹមមានហេតុបានត្រូវញឹមបានញឹមឥឡូវញាតិញោមផ្លៃណាឥឡូវអាត្មាគិតក្នុងចិត្តបែបបនបច្ច័យ4ហើយមិនគ្រួលបើអញ្ចឹងកតញ្ញូគិតដល់ពេលមកដល់ពិធីឡើងគេហឋានថ្មីដល់ណាញោមអាត្មាអង្គុយគិតម្សិលមិញព្រោះតនេបាន2ថ្ងៃម្សិលមិញនឹងអរម៉ងណាគួយគិតថាចេះបួសតន់បើកុំតបួសតន់គេហៅការងប់មែនណាសំនាងចេះបួសតន់អញ្ចឹងបានថាអរគុណអើយអរគុណខ្លួនឯងដែលបានបួសតន់បើកុំតបួសតន់គ្មានលុយចងដៃការគេទេម្សិលមិញអាត្មាអង្គុយផ្ទះញោមនៅក្បែរកុដិនោះក្បែរវត្តនោះគាត់អង្គុយលក់អាត្មាអង្គុយលេងមួយផ្លេត2នាក់ហើយធៀបការអាត្មាទៅចុះកាយកាមកមិនហៅឲ្យហៅមកមិននេះអានឹងម្ដងម្នាក់អញ្ចឹងប្រកេននិគុណឯងមួយខ្ពើមអាត្មាថាឲ្យយកខ្ពើមអាត្មាថាសំនាងចេះពុះតន់ណាងមែនទេប៉ុន្តែសឹកទៅវិញអេអត់ណ៎មិនញោមណាធ្លាប់មុនអាត្មាទេសឹកទៅវិញហៅមកអស់ហៅមកអស់មែនទេហៅមកអស់ជឿគាត់ថាសំណាងចេះប៊ូតាន់ដល់ហើយញោមនឹងគាត់ថាអូអញ្ចឹងដេកខ្លួនឯងនឹងអត់បានចងដៃគេចាំមើលដល់សឹកទៅវិញការគ្មានអ្នកចងតែគ្មានអ្នកចងយើងស៊ីតែគ្នាយើងទៅទៅខ្វល់មកអីថ្លៃទេហេនឲ្យ10000ឯហ្នឹងអាណាមកមកអត់ស៊ីម៉ែអ៊ូក្មេកម៉ែបកែអ៊ូកែទៅស្គួតស្គួតមកណាឲ្យគេមកជួយស៊ីខ្លះចងតិចតិចឲ្យស៊ីច្រើនទៀតហ្នឹងហើយទៅអឺហើយជាខំមកទៅខាងតកែវិញចំនួនមុនចង15000ទៅស៊ី2នាក់ហើយមកវិញ3ស្បោងទៀតឡោអឺហើយមុខដូចតាអាចារ្យអញ្ចឹងអ្នកវិញហូបហើយមានគេនិយាយថាសឹកទៅអត់មានភ្ញៀវអាត្មាថាតាសឹកទៅយើងហៅគេច្រើនតាចុះគេដឹងឲ្យយើងធ្លាប់បួងកាលមុនណាគេហៅយើងបើយើងលោកមែនទេអញ្ចឹងដល់យើងសក់ទៅយើងហៅឲ្យច្រើនឲ្យមហោមបាច់ធ្វើឆ្ងាញ់ណាំខាតយើងធ្វើមួមបានណាឲ្យមកច្រើនហើយដល់ពេលគេហៅវិញយើងថាចង់ទៅដែរតែរីអូយអត់បានទៅទេអើគេប្រាប់ការអត់អីអត់អីដល់ពេលដល់ថ្ងៃចង់ទៅដែរតែកូនវាឈឺឃើញរួចខ្លួនហូតដល់ពេលនេះចង់ទៅដែរតែនេះកូនអសន្នជូនអង្គក្មេងធ្លាក់លើផ្ទះរួចខ្លួនហូតនេះដល់ពេលអាចិតចិតហាមញឹកពេកអ
ានេះយើងមើលដែរនេះធ្វើតាអាត្មាញោមឯងអត់ក្រទេធ្វើតាមអាត្មាណាអូម៉ាតាទេហ្នឹង4នាក់ឃើញទេហៅយើង2យើងទៅហើយយើងអត់តន់ហៅ1ណាដល់ពេលហើយស្អាប់ប្រហៅ2ទៀត4អា2ក្រោយហ្នឹងស៊ីមិនបាច់ចងដៃទេជឿអាត្មាទៅខ្លះខ្លះលេងកំណត់ខូចណាហៅគេ5ដងគេមិនតន់ហៅម្ដងហ៎ដល់ពេលគេធ្វើពិធីបកកូនហាវគេមកស៊ីហេអត់ចង់ដៃទៀតលេងគេនាំគ្នាទៅជេរដល់ផ្ទះទីមានចឹងដែរញោមអាកំណត់ស៊ីអត់ចង់ដៃកំណត់ឯងទាំងអស់កំណត់ឡងញ៉ាំថាទាំងអស់បើគេហាវយកពេកប្រាប់ថាអត់មានលុយទេឥឡូវអត់មិនត្រូវទៅអត់មិនក៏ដែរអឺចឹងខ្ញុំអត់ទេណាទៅស៊ីបណ្ដោយឯងមិនបាច់ចងដៃគេទៅគេមើលមជីថាចុះពួកឯងមិនទៅស៊ីអត់ចងដៃចុះខ្ញុំប្រាប់ហើយតែខ្ញុំអត់លុយទេប៉ិនអីឯងថាអត់ក៏អត់ទៅអត់ទៅនិយាយខ្លួនឯងអញ្ចឹងថាបើថាប់ថាអត់មិនបាច់ទៅអាណាឃ្លានទៅបើខ្លួនឯងថាអត់ទៅអត់អីទេឲ្យឃើញមុខទៅហូបឯងគេថាអឺអានោះវាអញ្ចឹងទៅដល់ស៊ីយោមកប៉ិនបានតែអាត្មាទេក្រៅពីអាត្មាប្រយ័ត្នណាខ្ញុំប្រយ័ត្នគេជេរស្លាប់ណែអូឥឡូវអត់បានទេញាតិញោមប៉ិនណែធ្លាប់មើល Facebook ឃើញគេធ្វើវិធីទៅតែញោមឯងកុំឲ្យចាញ់បញ្ញាគេដូចញោមនេះឡើងផ្ទះខ្លះគេមានកូនគេបកក់កូនខ្លះទៀតគេទិញឡានគេធ្វើវិធីបកក់ឡានទៀតគេចេះធ្វើហ្មងឥឡូវពិបាកពេកទូរស័ព្ទទិញទូរស័ព្ទអីវិធីបកក់ទូរស័ព្ទបណ្ដោយជាធ្វើអមែនមានទេហើយយាយណាប្តីងប់សម័យអពតអីធ្វើពិធីខួបមេម៉ាយ30ឆ្នាំនាងខ្ញុំនៅភូមិបរិយកម្មកអាយុ69ដប់ស្អែកស្អែកហើយតែក្តៅចិត្តគេហៅចងដៃយឹកពេកកុំឲ្យចាញ់បញ្ញាគេធ្វើពិធីខួបមេម៉ាយ30ឆ្នាំអត់សូវស្រួលសោះយាយសង្ស័យលួចជេរម៉ែអីនេះយាយណែឥឡូវនេះគឺពិធីឡើងផ្ទះអាត្មានិយាយតិចទៅហើយបញ្ចប់ទៅណាញាតិញោមបាច់នេះទេព្រោះយើងឡើងផ្ទះតាមពិតប៉ុននេះត្រូវមកទេហើយបានស៊ីចុកទៀតប៉ុន្តែពេលមកនេះមានណាមានមើលខ្ទឹមមីណាណីនោះមើលម៉ែអំបិលអ៊ីយូតខ្លាញ់មើងខ្ទឹមត្រីងៀតឲ្យឆៅនេះអត់ចាន់ហ្នឹងខ្ញុំជៀនហើយអត់ជៀនហើយទុកក្នុងឡានទៅដល់វត្តអស់ហើយអឺយកឯងមើលអង្គរៈហ្នឹងនេះលោកឯកឧត្តមសុខគុំនេះយកមើលហើយចកេះនៅកទេអង្គរៈហើយអ្នកកាន់មីក្រូនេះឯកឧត្តមលោកញ៉ាំថានេះហើយបើអត់មានជំទាវអីគេទេញោមជំទាវឡានគេបុកងាប់កាលថ្ងៃចូលឆ្នាំហ្នឹងងាប់អស់ហើយឡើងនៅបួសនៅហ្នឹងហេលហាលនៅហ្នឹងអញ្ចឹងបានថាដោយសារតែញោមមានជំនឿជឿជាក់ក្នុងព្រះពុទ្ធសាសនាណាសូមបីតពិធីឡើងផ្ទះវិភាសាគ្នានិយាយគ្នាស្រស់ស្រួលគ្នានិមន្តឡុងចាន់ថាមកវត្តយាយគ្រាន់តែលឺថាឯកឧត្តមលងចាន់ថាមកយាយខ្លះគេមិនប្រាប់ក៏មុខក្រាស់មកដែរដើម្បីមកចង់ឃើញមុខប្រុសស្អាត
ហើយអរគុណនៅចែពៅនៅចែពៅជាពៅនៅនេះនៅផ្សារនៅទូកោកបានទិញសពូនេះពូត្រូវចិត្តមកសពូនោះស្រឡាញ់មកអត់ហ៊ានបោកទឹកទេចាំឲ្យវាធំខ្លាំងក្អែលតិចចាំបោកគាត់ទិញមកពីកាផ្លេហើយសាមុននោះ2សានេះ2ឥឡូវពីកាផ្លេនេះបានអានេះត្រូវចិត្ត1មកកាផ្លេនោះអត់ស្រឡាញ់ឲ្យអាដាមសុខគង់ណាហើយអាប្រមាណកាផ្លេនេះទៅបោះចោលអស់ហើយឲ្យគេអត់ប្រើឲ្យគេញោមប៉ិនឲ្យថ្មីថ្មីរបស់ស្រឡាញ់បានប្រើថ្មអត់ស្រឡាញ់អត់ប្រើទេហើយបើថាចង់ទិញប្រគេនលើក្រោយសួរសិនពួរណាពេញចិត្តចាំទិញបើថាអាមិនពេញចិត្តហើយនៅតែប្រឹងទិញទៀតទិញហើយត្រូវមកទៀតអញ្ចឹងប្រយ័ត្នប្រយែងយ៉ាងមែនទេមិនចេះតែយួរយួរទេណាសត្វទៅវិញក៏ដោយប្រពន្ធមិនចេះតែយួរយួរទេមុននឹងយួរត្រូវតែធ្វើតេស្តសិនអឺធ្វើតេស្តហ្នឹងគេទៅសាកសួរសើបសួរអញ្ចឹងណាហើយអនាគតប្រពន្ធក្តីអាត្មាហ្នឹងគឺចូលសួរខ្លួនឯងហ្មងហើយអ្នកផ្លូវក៏ខ្លួនឯងចៅមហាខ្លួនឯងដែរហើយម៉ែឪម្បាយឯងដឹងដល់ថ្ងៃធ្វើម៉ែធ្វើឪហ្មងដល់កានលុយទៅសួរខ្លួនឯងហ្មងចុះឥឡូវកូនអ៊ីឯងហ្នឹងបើខ្ញុំស្រឡាញ់អ៊ីឯងឲ្យមិនឲ្យឥឡូវសួរយើងចុះអូនឯងធ្វើការស្អីខ្ញុំមានធ្វើស្អីដេកស្អីចុះបែបណាដេកស្អីឈឺគេលេងឲ្យបាត់ណាអញ្ចឹងបានថាដោយសារតែជាអ្នកជឿជាក់ក្នុងពុទ្ធសាសនាណាញោមបានមានចិត្តលះបង់ទ្រព្យសម្បត្តិធនធានចំណាយធ្វើបុណ្យធ្វើទានតាមពិតពិធីឡើងផ្ទះនេះដោយប្រកក់កូនអញ្ចឹងគេជប់តលៀងហូបសបាយទៅប៉ុន្តែដោយសារតែញោមប្រុសញោមស្រីរួមទាំងឪពុកម្ដាយគាត់ស្រស់ស្រួលគ្នាដោយសារចាស់ចាស់ម្ដុំនេះគាត់ចង់ឃើញអាត្មាផងទៅចង់ស្ដាប់ផ្ទាល់ផងទៅក៏និមន្តលោកសំដែងអាវាតខ្លះខ្លះទៅដើម្បីបានជាកតិហើយមានទាំងពីរសរងទៀតគ្នាសរងនេះស្អាតស្អាតទៀតបានម្នាក់មួយម្នាក់មួយប៉ុន្តែស្អប់ឲ្យយាយខ្លះបានមួយលក្ខក្រុមគូអាត្មាស្អប់ផងទៅ